ខ្លាចមហាជនរីគុណរឿងបង្ហាញទីតាំងបង្ហាញអីប៉ុន្តែឥឡូវដោយសាររៀងស្ងប់ស្ងាត់ហើយអញ្ចឹងសូមបង្ហាញស្នាមញញឹមទៅពុកម៉ែបងប្អូនទាំងអស់គ្នាបន្តិច មកខ្ញុំទៅបានមកហូបថ្ងៃនេះអេសប្បាយចិត្ត សប្បាយចិត្តដែលបានសាច់ សប្បាយចិត្តខ្លាំងណាស់ ឥឡូវសំណុំពោអីទៀត ចាសូមពរដល់ចាំដល់អរគុណច្រើននេះមករឿយរឿយនេះបានមកហូបរឿយរឿយនេះអរគុណច្រើនខាងអេមកនេះសប្បាយចិត្ត ចរស់នៅនេះខ្វះខាតឲ្យខ្លះតា ខ្វះតសំនេះគូខ្វះសំបែបយ៉ាងហើយរត់មកក៏មានប្តីនឹងមកនឹងគីមកតាមគេកូនចៅក៏មាននៅគិតណាមួយ បាទចាំមើលកាលណាខ្ញុំរត់ណយពីខាងអ៊ីតម៉និងសប្បុរសជនយើងនៅភ្នំពេញបានខ្ញុំនឹងយកមកជូនតាទៀត បាទបាទអរគុណដល់ម្ចាស់ជំនួយដែលបានជួយឧបត្ថម្ភដល់ក្រុមភីសើរៀបចំនៅកន្លែងនេះសូមអរគុណម្ចាស់ជំនួយជួយការខ្វះខាតរបស់ជនពិសេសគឺរឿងទឹកបាទខ្វះ យាយណាអង្គយាយអរគុណមួយយាយខាងបងប្អូននៅភ្នំពេញយាយសាច់អង្គក្អៅយាយរំភើបអត់យាយអរគុណស្បៀងអ៊ីតម៉តាមរយៈបនេចរនេះខ្ញុំបានដឹកនាំណយមកជាជនចំនួន ភាសៈចំនួន50គ្រួសារជាងគឺសម្បូរអ្នកទម្ងន់ច្រើនណាស់ពូនច្រើនបាទពូនជ័យសូមមីអីឧបត្ថម្ភឲ្យបានញឹមបន្តិចខ្ញុំនឹងយកមកជូន សាច់មួយសាច់មួយអញយកមួយទៅមួយមួយរៀមបើសាប់សូមសាប់ស្គាល់ប៉ុណ្ណេះអើយ បាទយាយអើយពិបាកណាស់ក្នុងការរត់ច្រើនអត់នេះយាយអើយសាច់ជ្រូកហ៎ អត់មិនមកដែលអុយណយខ្ញុំនេះខ្ញុំអត់ណាស់ដែលម៉ូអត់ អរគុណផងខ្ញុំបានអត់នេះអរគុណអរគុណ ចំណាស់ជំនួយឧបត្ថម្ភ បាទយកមកមកអស់ដៃមកនេះអូគិតយួនណាស់បានមីមកជួយចែកសាច់នេះអូរស់នៅនេះមិនខ្វះអីខ្លះយាយ ខ្វះតង់ខ្វះទឹកហូបខ្វះឆ្នាំពេក បាទខ្ញុំស្នើសុំខាងស្បៀងអ៊ីតមកបញ្ជូនយាយ សំទៀត ចាំមកមួយនេះបានប៉ុន្មានដងហើយ បីដងនេះហើយ ចាំមុខខ្ញុំមកបយបានប៉ុន្មានដងហើយនេះ ពីរដង បាទខ្ញុំពីរដងហើយនេះ ចា មានខាងខ្ញុំទេខាងអ៊ីតមកនិងអឺបងប្អូនភ្នំពេញគេឧបត្ថម្ភចូលរស់នៅនេះខ្វះខាតអីខ្លះនេះ ណែគ្រូខ្វះឯងនេះសំខាន់រឿងទឹកហូបគ្រូចង់បានអាទឹកហូបបាទហើយតង់ជ្រូតង់ដែលរត់នេះ3លសាហើយគ្រូទៅបាទ មកចង់បានអុយ ចង់បានអួយអាចង់បានតង្កហូបអីមួយសូលសូលគេធ្វើអួយបាន ឯណាសាច់ឯណាសាច់បានសាច់ទៅលើកនេះ សាច់ខ្ញុំច្រក បាទបានកបានសាច់ចាំខ្ញុំសុំគេមួយទៀតយាយខាងស្បៀងអ៊ីតម៉នេះបងប្អូនយើងសនំពោខ្វះច្រើនណាស់ទើបម៉ូនេះជិតមួយខែហើយទៅបានណយម្ដងនេះពីរដងលើកនេះហើយអរគុណជំនួយអ៊ីតម៉ដែលបានឧបត្ថម្ភនេះបានចែកជូនដល់គាត់ហើយនេះ ដល់ខ្ញុំនេះបានមានហូបមានដកនេះសូមអរគុណដល់ម្ចាស់ក្រុមហ៊ុនអេតមកផង